បាទអរគុណឃើញថាអរលោកសេចក្ដីកំពុងតែតតរោចាំនៅភាពសប្បាយរីករាយជាបន្តទៀតក្នុងកម្មវិធីតន្ត្រីការបាយដូច្នេះចង់ដឹងថាតើវគ្គនេះនឹងផ្ដល់ជូននូវវត្តមានតារាកិត្តិយសរូបណាសូមរកសម្ដែងស្វាគមន៍ឲ្យខ្លាំងអ្នកនាងបាទអរគុណសាអរគុណស្នា
ាចាអរគុណនៅពេលនេះសូមរីករាយជាមួយនឹងខ្ញុំនៅបទជាបន្តផងដែរMy
ចាអរគុណស្នងស្ដីផងដែរអរគុណបាទជួយសួរបញ្ញាជួយសួរបញ្ញាស្អាតណាស់បាទសិហាមិញខកខើញបញ្ញាចេញមកអីចង់សួររោគមិនទិញនឹងណាមិនចង់សុំទេចង់សុំបញ្ញាហ្មងបាទសុខសប្បាយបញ្ញាចាសុខសប្បាយធម្មតាបងអត់អីបាទមានតែវាសាកលោតដដែលបាទនឹងស្វែលតដែលស្វែលស្លីមទូចិត្តហើយជាស្អាតជាងមុនទៀតឥឡូវមិនចឹងការងារច្រើនឬក៏យ៉ាងណាបងអូយល់ហើយអត់បានគេងយំគឺអត់បានគេង ចាបាត់នៅស្អាតដដែលតែអីដែលសំខាន់គួរចាប់អារម្មណ៍នោះគឺបាត់ចម្រៀងតាពីបាត់មិញនឹងជាបាត់ស្លូណាចាតែគួរចាប់អារម្មណ៍ថងថាបាត់មិញបាត់ញាក់តែសិហាបាត់ដេកបាត់ថ្មីចាអរិសិហាមិញបាត់ញាក់អូឡើងរួមឡើងលបួនលបួនមកប៉ុណ្ណាប៉ែទៅទៀតហើយចាជាបាត់ថ្មីឬក៏យ៉ាងណាដែរបញ្ញាចាបងបាត់ទី1គឺជាបាត់ថ្មីចាសម្រាប់បាត់ទី2គឺជាបាត់ เรียงมันซื้อថ្មីទេរៀងមិនซื้อថ្មីទេអ៊ូបងនិយាយត្រូវវិញលោកលោកមិនซื้อថ្មីទេចាជាជាទូទៅបញ្ញាកំឡុងដៃនៃការវាយចេញមួយដៃពន្មានគីឡូដែរតែថ្លឹងទេបាទចាសម្រាប់នាងខ្ញុំវាយស្រីស្អាតតិចតិចចេះចាតែសម្រាប់បងវិញចាគឺឌឺឌឺអូយ៉ាមើលសុំសុំសុំសម្រាប់ទេអត់ទុយតាមានទេខ្លែងបាញ់គក់មកវិញអត់អីទេខ្ញុំតានីតែខ្ញុំអត់តដៃទេបាទ ក៏ដៃបាត់បាត់ហើយកុំកុំលេងស្មាលេងកំភ្លៀងធ្វើទេនាងខ្ញុំថតរឿងចាពេលដែលខ្ញុំវាយចោលចាគឺចាអូត្រូវមកចាំមកបងប្អូនត្រូវមកភឿវិញត្រូវមកដល់ទីមកបាទសាមន្តិចមើលបាទមកកំភ្លៀងនឹងប្រហែលជាអាចឥឡូវខ្ញុំជួយកាន់មីក្រូឲ្យបងកុំនេះដៃបញ្ញាស្រាវទេលោកអូនស្រាវទេបាយឃើញនេះលវត់ឥឡូវបងប្អូនអាចចង់ឃើញបញ្ញាទាំងកំភ្លៀងមកបងហេរ៉ូបាទចាំបៀបថាក្នុងសាច់រឿងហ្នឹងចោលគឺអាចតដៃមួយអ
តែតោដៃឯចៅនឹងគេទៅចៅនឹងចៅចិត្តធោះចៅស្អាតអត់ទេមិនមែនតោដៃឬមិនតោដៃសំខាន់គេគ្រាន់ថាគេចង់យកប្លង់ទាំងកំលៀងទាំងកំលៀងឯអាក់សិនហ្មងហ្នឹងឯងអាក់សិនហ្មងឥឡូវចៅកុំតោបាច្រើនទុកទៅភ្លឹកមុខឲ្យគេទះទៅបាទមកឥឡូវបញ្ញាចូលបាទយើងចូលទៅយើងស្រេចយកស្រេចយកហ្មងទៅបាទយកឲ្យព្រោះពេលចឹងចៅនឹងកំពុងចាអូអ៊ុយអ៊ុយទៀចៅនឹងពេលហ្នឹងចៅចូលគាត់ចូលបន្ទប់ទឹកយើងហ្នឹងហើយលួចមើលយើងមួយទឹកហ្នឹងហើយបាទយើងខឹងបាទហ្នឹងហើយលួចមើលយើងមួយទឹកដៃបញ្ញាចោលដែរដៃចោលដល់លើកដៃໄວឲ្យយើងទៀះហ្មងអត់ឲ្យចោលនឹងអត់ដឹងខ្លួនឯងធ្វើដឹងខ្លួនចោលធ្វើដឹងខ្លួនបងហេរ៉ូតួចោលមិនមែនតួតួអាចោលទេចោលគេលេងចោលកបត់ដៃឲ្យគេទៀះហ្មងឥឡូវសម័យតែម្ដងទៀតអើបាទដល់ទៀតដល់ទៀតអូខេឥឡូវសម័យតែម្ដងទៀតចឹង1 2ចោល3បាក់ដៃឥឡូវខ្ញុំធ្វើឲ្យកញ្ញាបញ្ញាមើលដល់ទៀតបញ្ញាដូចចង់លងមួយចោលតែទៀះចោលយាយតើតែតន់ទៀះហៅបាត់ភ្នែកជាតែនេះទេវិញឥឡូវឲ្យសៃហាវិញតោះសៃហាឥឡូវខ្ញុំធ្វើឲ្យកញ្ញាបញ្ញាមើលនៅក្នុងជុតឆាកហ្នឹងគឺគាត់ហ្នឹងកំពុងតែមូលលួចមើលយើងមួយទឹកហ្នឹងហើយចង់យកត្រាស់អត់មាននិយាយច្រើនគាត់ដាក់គាត់ដាក់ផាំងយកហ្មងតើអញមិនភ្លឺទេបាទអរគុណអរគុណបញ្ញាឱកាសឆ្នាំថ្មីគិតចិត្តចូលមកដល់ហើយមិនដឹងថាយើងបានមកជួបគ្នាលើឆាកតន្ត្រីទៀតអត់ឯងចឹងមានជាពាក្យពេចជូនពរអីទៅដល់បងប្អូនបរតខ្មែរទៀតទេបាទសម្រាប់នាងខ្ញុំចាមានពាក្យពេចច្រើនដែរគ្រូសំដែរចាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះនាងខ្ញុំសូមជូនពរចាដល់ពុកម៉ែបងប្អូនចាសូមទទួលទានរកស៊ីមានបានគ្រប់ក្រុមគ្រួសារក៏ដូចជាមានសុភមង្គលក្នុងក្រុមគ្រួសារក៏ដូចជាធ្វើដំណើរទាំងទីចិត្តទីថ្ងៃសូមឲ្យមានសុខសុវត្ថិភាពទាំងអស់គ្នានិងបំរុងប្រាថ្នាអ្វីនៅក្នុងជីវិតគឺជោគជ័យក្នុងឆ្នាំថ្មីនេះទាំងអស់គ្នាផងដែរចា៎ចា៎ហើយឮដំណឹងមួយទៀតថាបញ្ញាគឺមិនត្រឹមតែចេះជាការបកស្រាយបទចម្រៀងជាភាសាខ្មែរគាត់ចេះជាភាសាចិននិងភាសាថៃទៀតហ៎ចា៎ឥឡូវសូមបន្តិចតិចបានទេចា៎ព្រោះថាចង់ស្ដាប់ដែរឆ្លប់តលឺគាត់ជាងជាភាសាខ្មែរមិនដាស្ដាប់ភាសាចិនឥឡូវដាក់ភាសាចិនបន្តិចហើយឥឡូវជ្រុលម៉ោងទៀតហីឥឡូវសុំបន្តិចទៅហ្នឹងចាឥឡូវសុំបន្តិចបងប្អូនចង់ស្ដាប់អានបើចង់សុំសំឡេងជូនកញ្ញាបញ្ញាមួយចាឥឡូវដល់ម៉ាត់ហើយណោះចាម៉ាត់មកវ៉ៃអីតានីហេ34ហើយ34ហើយ34ហើយលឺហើយលឺតាម៉ាត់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 ចាម៉ាត់ទេកញ្ញា34សុំមកឃ្លៀសុំមកឃ្លៀសុំមកឃ្លៀមកឃ្លៀហ្នឹងមិនមកឃ្លៀមកព្យាងហ្នឹងមកពាក្យហ្នឹងមកម៉ាត់ហ្នឹងមកម៉ាត់អត់ចេះរាប់ឥឡូវសុំសុំមកដល់ទៀតហ៎ What I to me What I to me 4បាត់4បាត់ហើយអត់ស្គាល់ពាក្យអត់ស្គាល់ clear ស្គាល់ប្រយោគអីទេចង់ស្ដាប់ឥឡូវសុំមក clear មកអត់តាត្រង់ clear បាទជួយដល់ស្ដាប់ clear ទៅបាទ What I to me yeah What I to me ni chai na li ya chai na li អូយចាបាត់នឹងកណ្ដាល
đang đang bộ phải tham gia ban đang mình đang cái đang đang bên anh tới tham gia chụp chắp ban trâu mình đang chụp chắp ban trâu mình đang hỏi tiếng công pleang hỏi tiếng công pleang ui mình đã rồi à lời xua xua bà nhà bà nhà bà nhà bộ bà nhà ăn bên bộ không bỏ đây nè chỉ nghe cái gì cái sạ sạ ta bộ tam đây mà nhá bộ tam đây kì bộ ai tên này mình khiêm sờ lạnh tên này chẳng hạn cứ như lông sầm hoa bao trâu mà xa xa đấy đó và ông con bà nhà cam thi đua dân công viên chia tha đà ba bà chun từ đó là bà chun ta ba khỏa gặp ba gặp ba hai hai thôi ô tàu chiên mà ấy vẫn nắng cứ thà ông con miền bắc bây giờ ông con từ đó khara ba có được chữ ý chữ tan mà sầm chơi khara ba cha từ tua tiền cha cứ can tham nhân tệ thì chun can từ tràn từ tràn tới tới có đôi chia cha chung môi năng ý chí tàn phong đáy cha cần tài miên cây chung môi là bay là bay cha bà con cha ông con đã chụp đi vẹt trái bằng tơ bà ông con sống anh nhà sập rạ sầm chân á ông con bà ông con ở đâu sẽ cái nhà chơi thi cơm mang như thế mệt trái bà nó vẹt cao dương cần tài miên nơi vật miên đà ra cái đồ đập bít xe bằng thay tiền bà nó vẹt này có sống anh nhà sầm rạ bằng tích sầm này tổ bậc ca tới bà dương bậc tổ cái thế đồng bây dương tục pin về ly vẹt trong khay chia đà ra nó bàn tràn dịch mình chăng này អត់ទេមានអារម្មណ៍ថាមុខបងឲ្យរកកាន់តែស្អាតចឹងឯងមិនចេះទៅចង់ផ្ទះរបស់តែនេះបាទគុណឥឡូវដើម្បីកុំឲ្យខាត់ពេលវេលាបាទសូមបន្តប្រោលជូននូវភាពរីករាយបន្តទៀតបាទសូមប្រោលកម្លាំងចិត្តបាទខ្លាំងទាំងអស់គ្នាI'm not afraid to fall.
ណចាគុណស្នោត្រៃផងដែរចាអរគុណនៅពេលនេះសូមរីករាយជាមួយនឹងខ្ញុំនៅបទជាបន្តផងដែរកុំភ្លេចរួមជាមួយនឹងខ្ញុំទាំងអស់គ្នាណាសម្បញ្ញាគ្រប់លាផងដែរជួបគ្នានៅឱកាសក្រោយណាអរគុណជម្រាបលាចាបាទសូមអរគុណសម្រាប់កញ្ញាបញ្ញាបាទកម្មវិធីរបស់យើងនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ